Okay, so today នេះទាំងអស់គ្នានៅក្នុងវីដេអូនេះគឺយើងនឹងសិក្សាអំពី Dolphin ថា Dolphin គឺជាអ្វីហើយតើអ្នកទាំងអស់គ្នាអាចគ្រប់គ្រងឯកសាររបស់អ្នកទាំងអស់គ្នានៅលើ Koompi Os បានយ៉ាងដូចម្ដេច Okay, អញ្ចឹងអ្នកទាំងអស់គ្នាមកស្គាល់ថា Dolphin អញ្ចឹងបើនិយាយខ្លី Dolphin ជាកន្លែងដែលផ្ទុកឯកសាររបស់អ្នកទាំងអស់គ្នានៅក្នុង Computer របស់អ្នកទាំងអស់គ្នាโอเคអញ្ចឹង Dolphin គឺជាកម្មវិធីគ្រប់គ្រងឯកសាររបស់ KDE Plasma Desktop Environment ដែលវាមានមុខងារពេញលេញនៅក្នុងការគ្រប់គ្រងឯកសាររបស់អ្នកទាំងអស់គ្នាហើយ Dolphin នេះគឺវាមានលក្ខណៈពិសេសមួយចំនួនដូចជា Navigation Bar សម្រាប់ URLs ដែលអាចឲ្យអ្នកទាំងអស់គ្នាទាញយកឯកសារផ្សេងៗតាមប្រព័ន្ធ online បានយ៉ាងរហ័សផងដែរហើយវាមានមុខងារមួយដែលអាចកត់ត្រាសកម្មភាពរបស់អ្នកលើឯកសារនីមួយៗក្នុងរយៈពេលខ្លីក៏បានដែរអូខេហើយនឹងជាការចែករំលែកនៅអេក្រង់ GP តិចទៀតខ្ញុំនឹងបង្ហាញដល់អ្នកនរគ្នាហើយនឹងការបដូរឈ្មោះមួយឬច្រើននៅក្នុងពេលតែមួយក៏បានដែរអូខេអញ្ចឹងខ្ញុំសូមបង្ហាញដល់អ្នកនរគ្នាទៅតាមអ្វីដែលយើងបានមើលឃើញនៅក្នុងវីដេអូមួយនេះអូខេអញ្ចឹងអ្នកទាំងអស់គ្នាមើលកន្លែងនេះសញ្ញាតូចជាងមានន័យថា go back នឹងមានន័យថាអ្នកទាំងអស់គ្នាអាចធ្វើការត្រឡប់ថយក្រោយពី Dolphin ឧទាហរណ៍ថាខ្ញុំចូលមកកាន់ folder statistic អញ្ចឹងខ្ញុំចង់ត្រឡប់ក្រោយគាត់ឲ្យខ្ញុំចុច click go back ឬក៏អ្នកទាំងអស់គ្នាចុចកន្លែងសញ្ញាព្រួញចុះក្រោមនោះវានឹងបង្ហាញអំពីមានន័យថាដូចជា history មួយដែលអ្នកនរគ្នាបានចូលកន្លែងណាខ្លះថយមកចានថយមកកាន់ចំណុចណាចំណុចណាអញ្ចឹងអូខេហើយអ្នកនរគ្នានៅពេលដែលឃើញសញ្ញា go forward មានថាយើង click ទៅកន្លែងដែលបានយើងចូលមុនហ្នឹងខ្ញុំចូលកន្លែង folder statistic ហើយខ្ញុំចុច go back វិញខ្ញុំចុចថយក្រោយទៅពេលខ្ញុំចុច go forward វាទៅកន្លែងហ្នឹងវិញដដែលអូខេកន្លែងនេះអ្នកទាំងអស់គ្នាឃើញសញ្ញា icon ជ្រុងជ្រុង4នេះគឺមានថា icon view mode អញ្ចឹង mode នេះគឺយើងមើលទៅឃើញ folder មួយជួរអញ្ចឹងដល់ពេលនេះគឺមានន័យថា view mode ដូចគ្នាដែរប៉ុន្តែវាបង្ហាញជារបៀបជួរឈរមួយជួរអញ្ចឹងមកអូខេហើយនេះគឺជាការ view ដូចគ្នាដែរអញ្ចឹងវាបង្ហាញថាតើនៅក្នុងមែនថាតើនៅក្នុងទេ view មួយនេះដូចថា folder មួយនេះនៅពេលដែលយើង click ទៅគឺវាឃើញតែ file ដែលមាននៅក្នុង folder ហ្នឹងទេប៉ុន្តែវាអត់ឃើញអា folder ដើមតោះណាអញ្ចឹងនៅពេលដែលអា view mode នេះអា view mode មួយនេះគឺនៅពេលដែលយើង click ទៅលើវាទៅវាឃើញទាំង folder ដើមបានផងដែរអូខេហើយចំពោះនេះគឺ short by អូខេខ្ញុំសុំជានេះ short by នេះមានន័យថាអ្នកទាំងអស់គ្នាអាចធ្វើការកំណត់នៅfile របស់អ្នកនរគ្នាទៅតាមឈ្មោះទៅតាមទំហំទៅតាមការ modify ទៅតាមការបង្កើតមុនឬក្រោយទៅតាមការ access ឬក៏អីផ្សេងៗបានជាច្រើនតាមតម្រូវការរបស់អ្នកនរគ្នាអូខេអញ្ចឹងខ្ញុំសូម degrade អូខេហើយកន្លែង split នេះដូចខ្ញុំបានបង្ហាញអ្នកនរគ្នាអញ្ចឹងគឺជាការបែងចែក view មានថាយើងបែងចែកការមើល dolphin របស់យើងបានជា2ផ្នែកឧទាហរណ៍ផ្នែកនេះគឺជាផ្នែកទី1អញ្ចឹងផ្នែកទី1ខ្ញុំគឺខ្ញុំបង្ហាញអំពី folder calculus អញ្ចឹងផ្នែកទី2គឺខ្ញុំអាចបើកនៅ folder ផ្សេងក្រៅពី folder នឹងបានថែមទៀតអញ្ចឹងយើងអាចមើលបានមុខងារ2នៅក្នុងពេលតែមួយបានផងដែរឧទាហរណ៍ខ្ញុំបើក integral ចេះអញ្ចឹងផ្នែកខាងនេះគឺទាក់ទងជាមួយនឹង calculus ផ្នែកខាងនេះគឺទាក់ទងជាមួយនឹង integral អូខេអញ្ចឹងដើម្បីបិទវិញគាត់យើងclick ទៅលើ close មកវានឹងបង្ហាញនៅ folder sorry វាបង្ហាញនៅការមើលផ្នែក folder integral វិញអូខេនេះគឺជាកន្លែង search សម្រាប់ search នៅលើ file ឬក៏ excel ផ្សេងៗដែលមាននៅក្នុង computer របស់អ្នកទាំងអស់គ្នាហើយនេះគឺជា terminal ដែល terminal នឹងអ្នកទាំងអស់គ្នាអាចធ្វើការស្វែងរកផ្សេងផ្សេង file ផ្សេងផ្សេងអ្វីគ្រប់យ៉ាងនៅក្នុង folder របស់អ្នកទាំងអស់គ្នាតាមរយៈ quant view ទៅលើ terminal អូខេហើយទីកន្លែងនេះគឺជាការ config language មានន័យថាយើងអាចធ្វើការផ្លាស់ប្ដូរភាសា
dolphin របស់អ្នកទាំងអស់គ្នាគឺថាខ្ញុំបដូរ dolphin របស់ខ្ញុំពីអង់គ្លេសមកខ្មែរខ្ញុំគ្រាន់តែ click ដាក់ខ្មែរហើយខ្ញុំជួយ okay okay ហើយខ្ញុំបិទ dolphin នឹងហើយបន្ទាប់មកខ្ញុំបើក dolphin នឹងឡើងវិញមក okay អញ្ចឹងកន្លែងខ្លះវាស្គាល់ខ្មែរកន្លែងខ្លះវាអត់ស្គាល់ខ្មែរប៉ុន្តែនៅក្នុងគម្ពីរប្រព័ន្ធបាត់បាកគម្ពីរចុងក្រោយនេះគឺខាង developer គាត់បានធ្វើការបកប្រែ dolphin នឹងទៅជាខ្មែរអស់ហើយអញ្ចឹងសម្រាប់អ្នកដែលគាត់ប្រើប្រាស់គម្ពីរ OS ប្រព័ន្ធបាត់កប្រព័ន្ធប្រតិបត្តិការគម្ពីរ OS ចុងក្រោយនេះគឺអ្នកទាំងអស់គ្នាអាចប្រើប្រាស់ភាសាខ្មែរបានយ៉ាងទូលំទូលាយនិងបានយ៉ាងសប្បាយអូខេហើយកន្លែងនេះគឺជាអូ sorry អ្នកទាំងអស់គ្នាខ្ញុំបដូរភាសាសិនអូខេអញ្ចឹងកន្លែងសញ្ញា tray 3នេះគឺតទៅជាមួយនឹងមុខងារផ្សេងៗសម្រាប់ប្រើប្រាស់នៅក្នុង Dolphin ដូចជាការបង្កើតថ្មីបើបង្កើតថ្មីគឺជាការបង្កើតនៅ folder ថ្មីក៏យើងចុចថា create new វានឹងបង្ហាញដូចជាបង្កើតថ្មីគេបង្កើតថ្មីសម្រាប់ folder text file html file libreoffice link location url ដែលខ្ញុំបានបង្ហាញនៅក្នុងចំណុចមុននេះអញ្ចឹងអូខេ new window ជាការបង្កើតនៅ file sorry បង្កើតនៅ window របស់ dolphin នឹងថ្មីមួយទៀតតោះនេះអូខេ new tab គឺជាការបង្កើតនៅ tab ថ្មីមួយទៀតថាបើយើងអាចារ្យនេះគឺទាក់ទងជាមួយនឹង home ហើយ tab ថ្មីគឺទាក់ទងជាមួយនឹង document អញ្ចឹងទៅអាហ្នឹងយើងហៅថា tab អូខេតើតើជាមួយនឹង select all មានន័យថានៅពេលដែលអ្នកនរអគ្នាបើកទៅកាន់ទីតាំងណាមួយគ្រាន់តែយើងគ្លីកពាក្យថា select all មាននឹង select លើ file ទាំងអស់ហ្នឹងនៅក្នុងទីតាំងហ្នឹងអូខេអញ្ចឹងតើតើជាមួយនឹងមុខងារទាំងអស់នេះខ្ញុំនឹងបង្ហាញអ្នកនរអគ្នានៅក្នុងវីដេអូក្រោយបន្តទៀតអរគុណចំពោះការតាមដានវីដេអូមួយនេះ